ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងការផលិតកំពូល smartphone iPhone 13របស់ក្រុមហ៊ុន Apple ត្រូវបានគេមើលឃើញថាធ្លាក់ចុះ 20% នៃផែនការមេសម្រាប់ចន្លោះខែកញ្ញានិងខែតុលាហើយការធ្លាក់ចុះនេះគឺ Apple អាចនឹងខាតបង់ប្រាក់រាប់ពាន់លានដុល្លារនៅត្រីមាសចុងឆ្នាំឬត្រីមាសវិសមកាលការផលិតកំពូល smartphone iPhone 13របស់ក្រុមហ៊ុន Apple បានធ្លាក់ចុះ 20% នៃផែនការមេសម្រាប់ចន្លោះខែកញ្ញានិងតុលាហើយការធ្លាក់ចុះនេះត្រូវបានគេមើលឃើញថា Apple អាចនឹងខាតបង់ប្រាក់រាប់ពាន់លានដុល្លារនៅត្រីមាសចុងឆ្នាំឬត្រីមាសវិសមកាលយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី8ខែធ្នូឆ្នាំ2021បានឲ្យដឹងថាត្រីមាសវិសមកាលគឺជាឱកាសមួយដ៏ល្អសម្រាប់ iPhone ក្នុងការស្វែងរកប្រាក់ចំណូលតាមរយៈការលក់ផលិតផលថ្មីៗព្រោះថាមនុស្សជាច្រើនបានទិញផលិតផលថ្មីៗសម្រាប់ធ្វើជាកាដូនៅក្នុងថ្ងៃបុណ្យ Noel ប៉ុន្តែសម្រាប់ឆ្នាំនេះ Apple អាចនឹងមិនអាចរកប្រាក់ចំណូលច្រើននោះទេដោយសារតែ iPhone 13បានជួបបញ្ហាកង្វះខាតបន្ទះឈីបនិងសង្វាក់ផលិតកម្មផ្គត់ផ្គង់នាយកប្រតិបត្តិក្រុមហ៊ុន Apple គឺលោក Tim Cook បានថ្លែងកាលពីខែតុលាថាផលប៉ះពាល់នៃបញ្ហាប្រឈមនៃខ្សែសង្វាក់ផ្គត់ផ្គង់នឹងកាន់តែអាក្រក់ក្នុងអំឡុងត្រីមាសវិសមកាលឬត្រីមាសចុងឆ្នាំជាងត្រីមាសមុននៅក្នុងខែតុលាមានសេចក្តីរាយការណ៍មកថាការដំឡើង iPhone និង iPad ត្រូវបានផ្គត់ផ្គង់អស់រយៈពេលជាច្រើនថ្ងៃដែលវាជាលើកដំបូងក្នុងរយៈពេលជាង1ទសវត្សសម្រាប់ក្រុមហ៊ុន Apple ដែលមិនធ្លាប់ជួបប្រទះបញ្ហាដូចនេះហើយការផ្អាកនេះគឺបណ្ដាលមកពីឧបសគ្គនៃខ្សែសង្វាក់ផ្គត់ផ្គង់និងការរឹតបន្តឹងទៅលើការប្រើប្រាស់ថាមពលនៅក្នុងប្រទេសចិនរហូតដល់ខែកញ្ញានិងខែតុលាក៏មានសេចក្តីរាយការណ៍មកថាសង្វាក់ផលិតកម្ម iPad ត្រូវបានកាត់បន្ថយដោយសារតែត្រូវរក្សាសមាសធាតុឬគ្រឿងបង្គុំសម្រាប់យកទៅផលិត iPhone 13 វិញដែលក្នុងនោះសង្វាក់ផលិតកម្ម iPad ត្រូវបានគេប៉ាន់ប្រមាណថាបានកាត់បន្ថយរហូតដល់ 50%ខណៈដែលការផលិត iPhone ចំនួនចាស់ក៏បានធ្លាក់ចុះប្រហែល 25% ផងដែរគួរបញ្ជាក់ផងដែរថាថ្មីៗនេះសារព័ត៌មាន Bloomberg បានរាយការណ៍មកថាកង្វះខាតក្នុងការផ្គត់ផ្គង់ iPhone 13នៅលើទីផ្សារអាចនឹងបន្តរហូតដល់ខែកុម្ភៈឆ្នាំ2022